ខ្ញុំសូមអានសៀវភៅមិលិនបញ្ហានេះនិយាយពីសតិលក្ខណៈបញ្ហានិយាយពីលក្ខណៈរបស់សតិហើយនិយាយពីសតិដែលយើងចំណាំនិយាយគ្នាថាសតិហ្នឹងណាចឹងនៅក្នុងសៀវភៅមិលិនបញ្ហានេះគឺខ្ញុំអានយកមួយវគ្គមួយដែលសម្ដែងអំពីស្ដេចនិកសេនហើយនិងព្រះចៅមិលិនយកមកអានមួយផ្នែកដើម្បីឲ្យយើងនឹងចម្រើននៅសតិឲ្យស្គាល់ពីលក្ខណៈរបស់សតិផងបញ្ហាទី13សតិលក្ខណៈបញ្ហាព្រះរាជាត្រាស់សួរព្រះគុណម្ចាស់និកសេនសតិមានអ្វីជាលក្ខណៈព្រះនិកសេនសូមថ្វាយព្រះពរមហាបពិតសតិមានភាពមិនវង្វេងមិនច្របូកច្របល់ជាលក្ខណៈនិងមានការចូលទៅប្រកាន់យកជាលក្ខណៈព្រះចៅមិលិនព្រះគុណម្ចាស់សតិឈ្មោះថាមានភាពមិនវង្វេងជាលក្ខណៈយ៉ាងដូចម្ដេចព្រះនិកសេនសូមថ្វាយព្រះពរមហាបពិតសតិពេលកើតឡើងរមែងមិនវង្វេងមិនច្របូកច្របល់នៅធម៌ជាកុសលធម៌ជាអកុសលធម៌មានទោសធម៌មិនមានទោសធម៌អន់ធម៌ប្រណិតធម៌ខ្មៅធម៌សធម៌សំរុំធម៌មិនសំរុំរមែងមិនវង្វេងក្នុងធម៌ទាំងឡាយថានេះគឺសតបដ្ឋាន4នេះសម្បទាន4នេះគឺអធិបាត4នេះគឺឥន្ទ្រី5នេះគឺពលៈ5នេះគឺពោចង្កៈ7នេះគឺអរិយមគ្គមានអង្គ8នេះគឺសមថៈនេះគឺវិបស្សនានេះគឺវិជ្ជានេះគឺវិមុតតិដូចនេះព្រោះលក្ខណៈដែលមិនវង្វេងនោះទៅព្រះយុគីវិចរសេពតែធម៌គួរសេពមិនសេពនៅធម៌មិនគួរសេពរាប់រកធម៌ដែលគួររាប់រកមិនរាប់រកធម៌ដែលមិនគួររាប់រកថ្វាយព្រះពរសតិឈ្មោះថាមានភាពមិនវង្វេងជាលក្ខណៈយ៉ាងនេះព្រះចៅមិលិនសូមព្រះគុណម្ចាស់ធ្វើឧបមាព្រះនិកសេនសូមថ្វាយព្រះពរមហាបពិតប្រៀបដូចជាមន្ត្រីឃ្លាំងរបស់ព្រះចៅចក្រពត្តិរមែងមិនវង្វេងមិនច្របូកច្របល់រមែងក្រាបទូលព្រះចៅចក្រពត្តិឲ្យទ្រង់រលឹកដល់ព្រះរាជាអិសរយុះក្នុងវេលាល្ងាចក្នុងវេលាព្រឹកក្រាបទូលព្រះអង្គទ្រង់ជាសមតិទេព្រះអង្គទ្រង់មានដំរីប៉ុណ្ណេះមានសេះប៉ុណ្ណេះមានរត់ប៉ុណ្ណោះមានពលស្មើជើងប៉ុណ្ណោះមានប្រាក់ប៉ុណ្ណោះមានមាសប៉ុណ្ណោះមានវត្ថុរបស់របររបស់ព្រះអង្គប៉ុណ្ណោះដូចនេះមិនវង្វេងព្រះរាជាទ្រព្យយ៉ាងនោះសូមថ្វាយព្រះពរសតិពេលកើតឡើងរមែងមិនវង្វេងមិនច្របូកច្របល់នៅធម៌ជាកុសលធម៌ជាអកុសលធម៌មានទោសធម៌មិនមានទោសធម៌អន់ធម៌ប្រណិតធម៌ខ្មៅធម៌សធម៌សំរុំធម៌មិនសំរុំរមែងមិនវង្វេងក្នុងធម៌ទាំងឡាយនេះគឺសតិប្បដ្ឋាន4នេះគឺជាសមាធិប្រធាន4នេះគឺអធិបាត4នេះគឺឥន្ទ្រី5នេះគឺពលៈ5នេះគឺពោចង្កៈ7នេះគឺព្រះអរិយមគ្គមានអង្គ8នេះគឺសមថៈនេះគឺវិបស្សនានេះគឺវិជ្ជានេះគឺវិមុតតិដូចនេះព្រោះលក្ខណៈដែលមិនវង្វេងនោះទៅព្រះយោគីវិចរសេពតែធម៌គួរសេពមិនសេពនៅធម៌មិនគួរសេពរាប់រកធម៌ដែលគួររកមិនរាប់រកធម៌ដែលមិនគួររកសូមថ្វាយព្រះពរសមសតិឈ្មោះថាមានភាពមិនវង្វេងជាលក្ខណៈយ៉ាងដូចនេះព្រះចៅមិលិនព្រះគុណម្ចាស់សតិមានការចូលទៅប្រកាន់យកជាលក្ខណៈយ៉ាងដូចម្ដេចព្រះនិកសេនឆ្លើយសូមថ្វាយព្រះពរមហាបពិតសតិពេលកើតឡើងរមែងទទួលដឹងយ៉ាងត្រឹមត្រូវនៅគតិនៃធម៌ទាំងឡាយដែលផ្ដល់ប្រយោជន៍និងមិនផ្ដល់ប្រយោជន៍ថាធម៌ទាំងនេះផ្ដល់ប្រយោជន៍ធម៌ទាំងនេះមិនប្រយោជន៍ធម៌ទាំងនេះមានឧបការៈធម៌ទាំងនេះមិនមានឧបការៈដូចនេះព្រោះលក្ខណៈនោះព្រះយោគីវចររមែងកំចាត់នៅធម៌ដែលមិនផ្ដល់ប្រយោជន៍ចូលទៅប្រកាន់យកធម៌ដែលផ្ដល់តែប្រយោជន៍កំចាត់នៅធម៌ដែលមិនមានឧបការៈចូលទៅកាន់យក
តែធម៌ដែលមានឧបការៈសូមថ្វាយព្រះពរសតិឈ្មោះថាមានការចូលទៅប្រកាន់យកជាលក្ខណៈយ៉ាងដូចម្ដេចព្រះចៅមិលិនសូមព្រះគុណម្ចាស់ធ្វើការឧបមាព្រះនេកសេនសូមថ្វាយព្រះពរមហាបពិតប្រៀបដូចជាមហាអាមាត្យកែវរបស់ព្រះចៅចក្រពត្តិរមែងដឹងនៅបុគ្គលដែលផ្ដល់ប្រយោជន៍និងមិនផ្ដល់ប្រយោជន៍ដល់ព្រះរាជាថាបុគ្គលទាំងនេះផ្ដល់ប្រយោជន៍បុគ្គលទាំងនេះមិនផ្ដល់ប្រយោជន៍បុគ្គលទាំងនេះមានឧបការៈបុគ្គលទាំងនេះមិនមានឧបការៈដូចនេះព្រោះហេតុនោះក៏រមែងកំចាត់មនុស្សដែលមិនផ្ដល់ប្រយោជន៍ចូលទៅកាន់យកតែមនុស្សដែលផ្ដល់ប្រយោជន៍កំចាត់មនុស្សដែលគ្មានឧបការៈចូលទៅប្រកាន់យកតែមនុស្សដែលមានឧបការៈយ៉ាងណានោះសូមថ្វាយព្រះពរសតិពេលកើតឡើងរមែងទទួលដឹងយ៉ាងត្រឹមត្រូវនៅគតិនៃធម៌ទាំងឡាយដែលផ្ដល់ប្រយោជន៍និងមិនផ្ដល់ប្រយោជន៍ថាធម៌ទាំងនេះផ្ដល់ប្រយោជន៍ធម៌ទាំងនេះមិនផ្ដល់ប្រយោជន៍ធម៌ទាំងនេះមានឧបការៈធម៌ទាំងនេះមិនមានឧបការៈដូចនេះព្រោះលក្ខណៈចូលទៅកាន់យកនោះព្រះយោគីវចររមែងកំចាត់នៅធម៌ដែលមិនផ្ដល់ប្រយោជន៍ចេញចូលទៅប្រកាន់យកធម៌ដែលផ្ដល់តែប្រយោជន៍កំចាត់ធម៌ដែលមិនមានឧបការៈចូលទៅប្រកាន់យកតែធម៌ដែលមានឧបការៈដូចនោះដែរសូមថ្វាយព្រះពរសតិឈ្មោះថាមានការចូលទៅកាន់យកជាលក្ខណៈយ៉ាងដូចនេះសូមថ្វាយព្រះពរព្រះដ៏មានព្រះភិក្ខទ្រង់ត្រាស់ព្រះសុភាសិតទុកថាមនាលភិក្ខុទាំងឡាយតថាគតពោលដល់សតិថាជាធម៌ចាំបាច់ក្នុងកិច្ចទាំងពួងដូចនេះព្រះចៅមិលិនព្រះគុណម្ចាស់និកសេនលោកម្ចាស់ឆ្លើយសំគួរហើយពីអธิบายបញ្ហាទី13បញ្ហាសតិពាក្យថាសតិមានភាពមិនវង្វេងជាលក្ខណៈបានសេចក្តីថាសតិឈ្មោះថាមានភាពមិនវង្វេងជាលក្ខណៈព្រោះមានសភាវៈមិនវង្វេងគឺមានសភាវៈចុះទៅចាប់យកអារម្មណ៍តាមដែលបានឃើញហើយតាមដែលបានប្រកាន់យកហើយពាក្យថាសតិពេលកើតឡើងរមែងមិនរង្វេងនៅកុសលធម៌ជាអកុសលជាដើមបានសេចក្តីថាសតិពេលកើតឡើងរមែងមិនវង្វេងយ៉ាងនេះថានេះជាកុសលគួរសេពនេះជាអកុសលមិនគួរសេពនេះមានទោសជាអកុសលមិនគួរសេពនេះមានទោសជាអកុសលគួរសេពនេះអន់អាក្រក់នេះអកុសលមិនគួរសេពនេះប្រណិតជាកុសលគួរសេពនេះខ្មៅជាអកុសលមិនគួរសេពនេះសជាកុសលគួរសេពនេះសំរុំជាកុសលគួរសេពនេះមិនសំរុំជាអកុសលមិនគួរសេពដូចនេះពាក្យថាមិនវង្វេងពាក្យថារមែងមិនវង្វេងនៅធម៌ទាំងឡាយថាគឺសតបដ្ឋាន4ជាដើមបានសេចក្តីថារមែងមិនវង្វេងនៅធម៌ទាំងឡាយយ៉ាងនេះថានេះគឺសតបដ្ឋាន4ជាកុសលដែលគួរសេពដូចនេះជាដើមក្នុងបណ្ដាខណ្ឌ3គឺសិលខណ្ឌកងសិលសមាធិខណ្ឌកងសមាធិនិងសញ្ញាខណ្ឌបញ្ញាខណ្ឌកងបញ្ញាសមថៈចាប់ចូលក្នុងខណ្ឌ2គឺសីលខណ្ឌនិងសមាធិចំណែកវិបស្សនាចាប់ចូលក្នុងខណ្ឌតែមួយគឺបញ្ញាខណ្ឌពាក្យថាវិជ្ជាគឺផលញាណដែលប្រកបរួមគ្នាជាមួយព្រះអរិយផលពាក្យថាវិមុតតិគឺព្រះនិព្វានដោយជានិស្សរណវិមុតធម៌ដែលរួចផុតគឺរលាស់ចេញពីសង្ខារធម៌សង្ខារទាំងពួងនៃម្យ៉ាងទៀតពាក្យថាវិជ្ជាគឺសមាញាណញាណដែលដឹងត្រឹមត្រូវដោយភាពជាញាណដែលលះមច្ឆាញាណមោហៈដែលដឹងនៅអ្វីមិនត្រឹមត្រូវពាក្យថាវិមុតគឺសមាវិមុតសេចក្តីរួចផុតត្រឹមត្រូវដោយភាពជាវិមុតដែលជាបដិបកចំពោះមច្ឆាវិមុតសេចក្តីរួចផុតដោយមិនត្រឹមត្រូវគឺមិនបានល្អព្រោះហេតុនោះទើបលោកពោលអំពីសមតៈធម៌ដែលមានសភាវៈដ៏ត្រឹមត្រូវ10ប្រការគឺសមាទិដ្ឋិសមាសង្កបៈលៈសមាធិសមាញាណសមាវិមុតនិងពោលដោយពាក្យថាអរិយមគ្គអង្គ8ដោយពាក្យថាវិជ្ជានិងដោយពាក្យថាវិមុតនេះពាក្យថាសតិមានការចូលទៅកាន់យកជាលក្ខណៈបានសេចក្តីថាសតិឈ្មោះថាមានការចូលទៅ
ប្រកាន់យកជាលក្ខណៈព្រោះមានសភាពវៈដែលចូលទៅត្រេះរិះរួចកាន់យកអារម្មណ៍តាមដែលយើងឃើញរួចហើយតាមចិត្តប្រកាន់យករួចហើយពាក្យថាសតិពេលកើតឡើងរមែងទទួលដឹងកតិនៃធម៌ទាំងឡាយដែលផ្ដល់ប្រយោជន៍និងមិនផ្ដល់ប្រយោជន៍បានសេចក្តីថាសតិពេលកើតឡើងរមែងទទួលដឹងកតិគឺដំណើរនៃធម៌ទាំងឡាយនេះផ្ដល់ប្រយោជន៍នេះជាកុសលគួរប្រកាន់យកនេះមិនផ្ដល់ប្រយោជន៍គឺអកុសលមិនគួរប្រកាន់យកគួរកម្ចាត់ចេញនេះជាឧបការៈគឺជាកុសលគួរប្រកាន់យកនេះមិនមានឧបការៈគឺជាអកុសលមិនគួរប្រកាន់យកគួរកម្ចាត់ចេញពាក្យថាបុគ្គលដែលផ្ដល់ប្រយោជន៍និងបុគ្គលដែលមិនផ្ដល់ប្រយោជន៍ដល់ព្រះរាជាគឺបុគ្គលដែលជាហេតុចម្រើននិងបុគ្គលដែលជាហេតុអន់ថយទោះជាពាក្យថាមានឧបការៈអ្នកមិនមានឧបការៈគឺជាសទិសន័យនៃពាក្យថាអ្នកដែលផ្ដល់ប្រយោជន៍អ្នកដែលមិនផ្ដល់ប្រយោជន៍នោះឯងបាយបាយ